យើងចង់បង្កើតអ្នកកផ្លែងឥឡូវអ្នកកផ្លែងមានច្រើនមានច្រើនហើយអាជីពអ្នកកផ្លែងហ្នឹងគេនិយាយថាគ្រប់ស្ថានីយ៍ទូរទស្សន៍វាអត់មានឡាយផ្ទាល់ទេតិចណាស់អញ្ចឹងដូចជាសិល្បៈកផ្លែងហាក់បីដូចជាធ្លាក់ចុះហ្នឹងហើយបើសិនជាមានកម្មវិធីកផ្លែងនោះត្រាតែតាមកញ្ចក់ទូរទស្សន៍នានាលោកត្រូវការកផ្លែងលោកយកកផ្លែងទៅឡាយដូចជាមុនមានកម្មវិធី Spotify ពុកបយ័នពុកហងមាសពួកហ្នឹងបានគេសិល្បៈកផ្លែងហ្នឹងលោកអាចមានដំណើរការទៅបើចឹងបើខ្ញុំបដោះកផ្លែងបដោះគ្នាមានទេបដោះយកអាអាជីពហ្នឹងយកទៅលេងណាបើអត់មានទូរទស្សន៍ផងគ្នាក៏អត់មានឲ្យចាំកាលណាយើងមានទូរទស្សន៍ហាក់បីជាប្រម៉ូទខ្លួនយើងចឹងប្រម៉ូទខ្លួនយើងឲ្យឡើងបើកាលណាយើងអត់មានទូរទស្សន៍ហាក់បីដូចជាកែបក្នុងដងចឹងណាសិស្សកូនមួយចឹងដូចកែបក្នុងដងអត់ដឹងទេអត់ដឹងថាយ៉ាងម៉េចទេហើយយើងមានទូរទស្សន៍យើងដូចនៅផ្ទះដែរយកទៅលេងហើយចេះហើយនឹងយកទៅលេងធ្វើឲ្យកើតមានអាកាសសក់ការនេះឯងអានោះវាដូចអត់មានព្រោះវាសំខាន់ព្រោះយើងបានប្រម៉ូទទូរទស្សន៍ឲ្យចេញទៅផ្សល់ចេញទៅសមត្ថភាពរបស់យើងចឹងណាបាទឲ្យដូចថាឲ្យគេដឹងឲ្យឃើញអាខ្ញុំចំណាស់នេះខ្ញុំទៅធ្វើស្អីទៀតដូចមានអីគ្មានអីត្រូវធ្វើទៀតទេព្រោះអាយុ6ជាងទៅហើយហ្នឹងហើយយើងអត់មានចំណាស់នេះហើយដូចថាមុខរបរខ្ញុំមានតន្ត្រីសម័យខ្ញុំក៏មានមកកプレណាស់ទងធំធ្វើស្អីក៏បានយើងជក់ឲ្យទៅយើងឲ្យគ្មេងគ្មេងទ្រេងយើងគាត់តែមើលពីលើទៅនៅមើលកូនចៅទៅបានហើយយើងមិនបាច់ទេទេហើយក៏សំងៃទៅក៏នៅលេងកើតមិនថាលេងកើតទេប៉ិនបើមានក៏អភិរក៏លេងទៅមានកម្មវិធីទទួលទូក៏ទៅហ្នឹងហើយទូខាគេក្រុមហ៊ុននេះគេហៅទៅ concert តាមបណ្ដាខេត្តមួយចំនួនក៏ទៅឥឡូវនៅថតកម្មវិធីផ្សេងដែរមិនអត់ទេបាទខ្ញុំលេងកផ្លែងនេះខ្ញុំលេងតាំងពីឆ្នាំ1980លក្ខណៈមួយ full ចង់និយាយថាខ្ញុំនៅរំដាប់ពូលើអញ្ចឹងมันអាចចុះក្រមខ្លះសិល្បៈមួយចំនួនកផ្លែមួយចំនួនចេញទៅក្នុងមកប្រាវឲ្យបាត់ឈឹងហេតុអីខ្ញុំគិតគេទទួលស្គាល់នេះបានន័យថាខ្ញុំនៅតែដែរគេទទួលស្គាល់អញ្ចឹងវាបន្សល់ទុកហើយនឹងវាបន្សល់ទុកហើយអ្នកកផ្លែច្រើនណាស់ហ្នឹងហើយមិនស្គាល់ទុកហើយផលប្រាទី1គឺតាមកញ្ចក់ទូរទស្សន៍គេអត់មានឡាយផ្ទាល់អត់យកក្រមកផ្លែយកឡាយផ្ទាល់ផលប្រាហ្នឹងផលប្រាមួយហើយហើយចំពោះខ្ញុំអត់អីទេវាអាណិតតែកូនក្រមមួយចំនួនព្រោះតែគាត់ទៅចូលមកខ្លះអត់គេអត់ស្គាល់គាត់ផងទៅទូទុំគេបើខតកម្មវិធីនេះដើម្បីដាក់កម្មវិធីថ្មីអាប់ដេតកម្មវិធីថ្មីសម្រាប់តម្រូវចិត្តក្រុមហ៊ុនបាទក្រុមហ៊ុននេះមួយគេតម្រូវចិត្តថាសូមឲ្យដូរអាប់ដេតអាប់ទីនេះគេដូរតាមហ្នឹងទៅគេអត់ដាក់កផ្លែងតម្រងកផ្លែងតម្រងបុរាណនេះទេគេចង់និយាយចឹងហើយការពិតគឺយើងខ្ញុំនិយាយតាមកូនក្មួយជាពិសេសកូនក្មួយតាមបណ្ដាញ Facebook ផងខ្លះគេថាមកពីពួកខ្ញុំលេងមិនកើតហើយបានគេទាត់ក្បាលចោលខុសហើយមិនកើតទេបងប្អូនខ្មែរយើងគ្រប់គ្រងគេគ្រប់គ្រងខ្ញុំគិតទៅវា30 40ឆ្នាំហើយបើខ្ញុំលេងកើតមានឈ្មោះនេះខុយទៅសង្ហើយនឹងទេបាទនេះអ្នកខមមិនមួយចំនួនអ្នកដែលគេមិនចូលចិត្តខ្ញុំប៉ុន្តែខ្ញុំសិល្បករម្នាក់ខ្ញុំមិនអាចតម្រូវចិត្តបងប្អូនបាន100អ្នកទៅ100អ្នកទេបាទមិនអាចតម្រូវចិត្តបានទេសុំអីតែក្រុមគ្រួសារមួយក្នុងផ្ទះហ្នឹងគាត់ខ្ញុំមិនអាចតម្រូវចិត្តកូនណាមួយបានដែរបាទអញ្ចឹងបងប្អូនទាំងអស់នៅទូទាំងប្រទេសតែមានមួយស្អប់ខ្ញុំមិនស្រឡាញ់ខ្ញុំមិនចូលចិត្តខ្ញុំអូខេអត់អីទេប៉ុន្តែខ្ញុំនិយាយភាសាថាមកពីយើងសម្ដែងកាត់បានគេទាត់ក្បាលចោលហ្នឹងវាអត់ល្អទេពាក្យនឹងពាក្យអសរោះចំណុចដែលខ្ញុំឈរបានថ្ងៃនេះទី1ខ្ញុំប្រឹងប្រែងខំលេងឲ្យបងប្អូនមានចំណាប់អារម្មណ៍តាំងពីថតរឿងក្រៅខាងក្រៅតាំងពីឡាយផ្ទាល់ទីមួយសំខាន់បំផុតគឺគ្រប់ពេលវេលាព្រោះថាហកគេណាត់ថតយើងមកប្រហែលម៉ោងទៀតម៉ោង7ឲ្យទៅដល់
ខ្ញុំទៅតាំងម៉ោង6កម្មវិធីបនណាណាជួលខ្ញុំណាកម្មវិធីកាត់សក់កាណាសុកចិត្តខ្ញុំអង្គុយចាំលុយអត់ឲ្យលុយអង្គុយចាំខ្ញុំទេខ្ញុំទៅអង្គុយចាំយកលុយហ្នឹងហើយពេលវេលាគឺច្បាស់គឺហ្នឹងហើយដែលគេឲ្យតម្លៃយើងហើយយើងកុំធ្វើរឹកធ្វើរៀងគិតថាយើងសិល្បៈអ្នកដែលគ្រប់គ្រងយើងហើយអ្នកណោះអ្នកឲ្យតម្លៃយើងអ្នកគេចូលចិត្តយើងហើយហើយបើយើងដើររឹករៀងយើងធ្វើដូចមិនគួរគាត់អីអឺអញអ្នកល្បីអញខ្វល់មួយណាខ្វល់អត់ទេខ្ញុំគេចូលចិត្តខ្ញុំច្រើនសារខ្ញុំអត់ចេះវាយរឹកទេខ្ញុំសតបគ្រប់សតបរបស់ខ្ញុំចូលបានទាំងអស់ទាំងក្មេងទាំងចាស់ទាំងអ្នកតូចអ្នកធំខ្ញុំគោរពហ្នឹងហើយធ្វើអីអត់ឲ្យខុសហ្នឹងហើយខ្លាចណាស់រឿងខុសអញ្ចឹងខ្ញុំគោរពពេលវេលាខ្ញុំធ្វើអីគ្រប់តួនាទីរបស់គេណាចង់អ្នកនោះជាពូម៉ាក់ខ្ញុំក៏ខ្ញុំគោរពគេដែរខ្ញុំសូមជម្រាបមិនមែនហ៎ឈ្មោះកណាពូម៉ាក់តាំងពីរៀនមួយគ្នាឃើញគេពាក់សាក់ចងាងមែនហ៎ហើយចាំមួយពីអាហ្នឹងហើយថ្ងៃក្រោយគេជួបមុខយើងគេដើរចេញហើយគេអត់មកចិត្តយើងទេយើងត្រូវគ្រប់តួនាទីថាអូគេមានឋានៈសាក់ណាគេមានអ្នកតូចអ្នកធំនៅជុំវិញខ្លួនយើងមិនត្រូវបើអេចាំមួយពីខ្ញុំអត់ទេឈ្មោះខ្ញុំបើខាងក្រៅអូខេក្នុងទូរស័ព្ទនិយាយលេងធម្មតាហ្នឹងហើយប៉ុន្តែមុខគេក្នុងចំណោមគឺខ្ញុំគ្រប់របស់គេគ្រប់ទូរនីតិរបស់គេគ្រប់សាក់គេលើស្មាអត់ហ៊ានទេហ្នឹងហើយពួកម៉ាក់និងពួកម៉ាក់ដឹងខុសនឹងត្រូវអត់ហ៊ានព្រះប្រដាស់ហ្នឹងបាទហ្នឹងហើយតែខ្លួនឯងបានជាខ្ញុំឈលលើរំដាប់គឺខ្ញុំចង់និយាយអញ្ចឹងបាទសំខាន់ណាស់សិល្បៈគឺពេលវេលាសិល្បៈដែលយើងចំនួនក្រោយដែលខ្ញុំបានរើសចេញពីប្រឡងនោះសិល្បៈនោះចាន់សិទ្ធិអនុជុំឃើញគាត់ដែលខ្ញុំរើសទៅបានគាត់មានមុខមានមាត់គាត់លេងទៅមានរលុយបានគាត់ជាបង្កើតកម្មវិធីផ្សេងរលុយបានខ្ញុំសប្បាយចិត្តណាស់ខ្ញុំសប្បាយចិត្តដល់ខ្ញុំរើសចំចំណុចហ្នឹងគឺបំរងរបស់ខ្ញុំហ្នឹងប៉ុន្តែពួកគាត់ហ្នឹងក៏គាត់គេមិនដែលទៅហោះគេឃើញខ្ញុំគេមិនដែលគ្រប់ខ្ញុំទេគេលើកដៃសំពះខ្ញុំគេគ្រប់ហៅខ្ញុំគ្រូចំណិចលោកគ្រូចំណិចហ្នឹងហើយហើយចំពោះខ្ញុំហ៎មិនអញអត់ចិត្តណាស់មកពីអញយកគេមកណាបានគេល្បីអញមិនសូវល្បីមិនសូវគេយកអញសម្ដែងមែនទេអត់ដែលគិតចឹងទេបាទអត់ដែលគិតចឹងទេចង់និយាយថាទីផ្សារបើបងប្អូនមិនមែនឈ្មោះកនគាត់កាត់សក់បានមួយថ្ងៃបាន10រោងទេអញ្ចឹងយូរយូរទៅគឺសំខាន់គឺយើងដែលយើងធ្វើឲ្យល្អល្អយើងធ្លាប់កាត់សក់ឲ្យតាំងពីម្ដាយរហូតដល់កូនណាហើយកូនទៀតឥឡូវកាត់ពីម៉ែតាំងពីឆ្នាំ1980 81 82ឥឡូវដល់កូនទៀតហើយកូនពេញរូបពេញរាងគេហៅក៏កាត់សក់ការកូនទៀតគេឃើញយើងកាត់សក់អញ្ចឹងរោស៊ីមានបានអញ្ចឹងណានឹងគេអត់ចោលយើងទេក្រោយពីយើងសម្ដែងភាពជោគជ័យជោគជ័យដោយបងប្អូនខ្មែរយើងទទួលស្គាល់យើងហ្នឹងហើយដែលខ្ញុំមិនអាចភ្លេចបានដែលទទួលស្គាល់តែឈ្មោះធនីកុយហ្នឹងហើយនេះហើយមិនអាចភ្លេចបានបាទដែលខ្ញុំដាក់ឈ្មោះនីកុយក្នុងរឿងចៅសតោបជេកដែលខ្ញុំជោគជ័យនឹងផ្លូវឆាកជីវិតរបស់ខ្ញុំគឺខ្ញុំចង់ថាឈ្មោះនីកុយនេះឯងបាទហើយអ្នកដែលដាក់ឈ្មោះខ្ញុំនីកុយហ្នឹងគឺក្នុងរឿងល្ខោនចៅសតោបជេកទេបាទរឿងចៅសតោបជេកទេខ្ញុំសម្ដែងមួយរឿងសម្ដែងតួអង្គបាទតួអង្គចៅសតោបជេកដល់ពេលខ្វះតួអរិយចៅសតោបជេកអឺខ្វះតួនីកុយគូលខោនថាអញប្រាប់ដល់ថាខ្វះតួអកុយខ្ញុំក៏បានចូលប្រឡូកថាខ្ញុំមាននិស័យបែបជាកំ្លែងខ្ញុំក៏សុំដើរតួនីកុយម្នាក់ទៀតថាខ្ញុំឥឡូវលោកលឹមឈ្មោះលោកលឹមឥឡូវលោកសាក់ហើយលោកដើរតួតួឯងចៅសតោបជេកវិញសិសតោបជេកខ្ញុំដើរតួកុយនឹងនៅជាមួយតាគ្រូអាចារ្យទីសាប្រម៉ោកដើរលក់អកោលក់តប៉ែមួយនេះជេកហ្នឹងបាទហ្នឹងអញ្ចឹង
នឹងបានឈ្មោះនាយកុយតាំងពីនោះមកដែលបងប្អូនដាក់ក្នុងរឿងចៅសុទោបចេកនឹងបាទនាយកុយនាយកុយបាទពីដើមជុំលេងល្ខោនរបស់ណាមានជាគៀងបានសុងឯសពបាទសូមជម្រាបបងប្អូនហើយអំពូលម៉ែតអត់មានទេប្រាកដណាតាំងយើងនិយាយរួមតាំងពីរដ្ឋកម្ពុជាមកយើងបែកភ្លៀងមកប្រាកដណារោភ្លើងគ្មានទេអញ្ចឹងយើងហាត់គម្រាំអាបានពីនេះកាត់ចេញជាល្ខោនអញ្ចឹងខ្ញុំអាចភ្លេចបានតែខ្ញុំសប្បាយចិត្តគឺឈ្មោះខ្ញុំនឹងឯងនាយកុយនឹងឯងបាទហើយចឹងសូមផ្ដាំពិចារណាទៅកូនក្មួយអ្នកសិល្បករសិល្បករនីគឺយើងទាំងអស់គ្នាជារួមរួមគ្នាណាកុំឲ្យមានបញ្ហាបកកាយគ្នាតាមបណ្ដាញសង្គម Facebook ចេះមួយចុះពីរនាំឲ្យមហាជនគេអត់សប្បាយចិត្តថាសិល្បៈគេទៅឈ្លោះតែគ្នាអត់ចេះអប់រំគ្នាអត់ចេះសាមគ្គីគ្នាទេយើងគិតថាណារាមួយបើសិនតែគាត់មានការកង្វះខាតហើយយើងត្រូវទៅប្រាប់សខាសមាគមខ្មែរយើងសិល្បៈខ្មែរយើងថាឲ្យដំណឹងថាគាត់នោះខ្វះខាតណាជួយគាត់ផងជួយយើងទៅសហការជួយគ្នាអានោះល្អបាទគឺល្អនេះនេះជាកម្រិតខ្ញុំឯងជាងនឹងខ្ញុំចង់និយាយថាខ្ញុំជាសិល្បករម្នាក់ដែលមានវ័យចំណាស់ចង់ថាឈរជើងវា30ឆ្នាំ40ជិត40ឆ្នាំនេះគឺវាយូរណាស់តាំងពីឆ្នាំ1980នេះគិតមើលលើឆ្នាំ2018យើងបូកមកទៅសរុបប្រហែលឆ្នាំមកហើយយូរឆ្នាំណាស់ដែលឈរលើលំដាប់នេះយូរណាស់ហ្នឹងហើយហើយសំងៃហេតុអីតាមែនខ្ញុំមិនឈឺទេខ្ញុំឈឺដូចគ្នាខ្ញុំទៅពេទ្យដូចគ្នាប៉ុន្តែពេលដែលខ្ញុំទៅពេទ្យគាត់ខ្ញុំប្រាប់បងប្អូនថាខ្ញុំឈឺខ្ញុំបង្ហោះ Facebook ណោអត់ទេខ្ញុំអត់បាច់ទេណាការពិតខ្ញុំចូលសគរមិនទាន់មានរាប់អត់បាច់ប្រាប់ខ្ញុំភ័យចេះកាលណាថាខ្ញុំឈឺទៅខ្លាចអ្នកនោះគេថាខ្ញុំនេះគាត់ឈឺហើយមិនជួលខ្ញុំភ័យខ្លាចបាត់អាជីពមួយទៀតបាទខ្លាចចឹងទៀតនេះចំណឹកខ្ញុំហើយសិល្បករមួយចំនួនការពិតសូមជម្រាបអរគុណថាខ្លាចគាត់មានដូចជីវភាពខ្វះខាតកាលណាយើងគាត់ផោះចូលទៅលោកបានលុយបានកាក់អីចឹងណាជួយគាត់ទាំងវិញចំពោះខ្ញុំវិញខ្ញុំមិនបាច់ទេហ្នឹងហើយខ្ញុំការរស់នៅប៉ុណ្ណឹងខ្ញុំអាចមានលុយមួយជីវិតខ្ញុំឯក្រោយបាទហ្នឹងហើយហ្នឹងចឹងមានអីកុំគិតទៀតទៅកុំខ្វល់យើងមិនបាច់គិតយើងថាគិតមកតង់មកតង់កុំគិតថាខាងមុខមានអីទៀតយើងអត់ដឹងទេបន្តធ្វើបន់សំងាយសូមជម្រាបបងប្អូនថាបើសិននេះថាឈឺដួលក្រឹបឲ្យក្រឹបត្មងធ្វើបន់សូមជម្រាបថាមិនបាច់ឲ្យពិបាកដល់គេងាប់ឲ្យជំនាញគ្រូបាក់គេដើរជាទេមិនបាច់ទេសូមជម្រាបថាបើសិនខ្ញុំដួលថាលើអស់និស័យខានកំប្លែងហើយអត់ឲ្យក្រឹបឲ្យនៅជាទេអត់ចង់អញ្ចឹងទេចង់ឲ្យដួលក្រឹបឲ្យក្រឹបត្មងទៅកុំឲ្យពិបាកដល់កូនកូនហ្នឹងហើយពិបាកដល់គេជាប់រវល់រស់ស៊ីយើងអាចគេមកងើយើងពេលទៅនេះណាបាទសូមអញ្ចឹងខ្ញុំសូមប៉ុណ្្នឹងបាទច្រើនកម្មវិធីខ្មែរលោតឥឡូវនេះដើម្បីទទួលបានព័ត៌មានថ្មីៗនិងឆាប់រហ័ស